ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះដែរយើងមានគំរូរថយន្ត Camry មួយគ្រឿងទៀតហើយដែលចង់ខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនណាណាចង់ដឹងថាវាមានប្រពាក់គ្រឿងលេងអីខ្លះនៅលើរថយន្តមួយគ្រឿងនេះបងប្អូនកុំអាទៅណាតោះយើងទៅមើលរថយន្តមួយជុំទាំងអស់គ្នា Camry ឆ្នាំ2007ណាដបូលបើកមួយគ្រឿងនេះប្រពាក់ជាមួយនឹង stop smoke ហើយបាទស្អាតមែនតើហើយជាប្រភេទរថយន្តស្លាកលេខភ្នំពេញ 2AZ ជាប់មកជាមួយនឹងកាមេរ៉ាខាងក្រោយបាទប្រភេទនេះគឺ LE បងប្អូនណាគឺ LE LE full បាទព្រោះពីច្រើន LE អត់មានដបូលបើកទេតែមួយគ្រឿងនេះមានដបូលបើកបាទជាប្រភេទអេតាខាងក្នុងប្រភេទប្រភេទសបងប្អូនណាអញ្ចឹងពណ៌នេះមើលទៅរៀងភ្លឺជាងប្រភេទខ្មៅណាហើយប្រភេទពូករបស់គេគឺពូកស្បែកមើលទៅខ្លាយផ្លែពូកគេនៅថ្មីមែនតើណានៅឡើងតុនល្មើយបងប្អូនហើយបាទអញ្ចឹងពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ប្រភេទឡានរៀបចំឲ្យតបតែងឲ្យស្អាតស្អាតអញ្ចឹងអាចមកមើលមួយគ្រឿងនេះបានណាធានាជូនបាទកលែកតែមើលខ្ចៅខ្យងផ្នែកបាតខាងក្រោមបងប្អូនបាទអត់មានច្រេះមានពុកមកតក់ទេបាទភ្លឹងភ្លឹងតែម្ដងបាទយើងយកមករៀបចំអត់ឲ្យភ្ញៀវទាស់ចិត្តទេបាទអត់ប្របាឲ្យភ្ញៀវមើលតាមក្រោយទេបាទរៀបចំស្អាតស្អាតជូនគាត់អឺប្រភេទអេតាផ្នែកខាងក្រោយតកង់ណាបងប្អូនណាគឺនៅថ្មីបាទខាងក្នុងថ្មីអេតាក្នុងកលុកកលាថ្មីនៅស្អាតបាទនៅថ្មីមែនតើបាទហើយយើងបន្តទៅមើលអេតាផ្នែកខាងតកង់បាទដូចគ្នាបងប្អូនបាទអេតានៅភ្លឹងភ្លឹងតែម្ដងម្ចាស់គាត់ប្រើថែសម្រាប់ចកោតគឺចកោតកបោនឡាយជាមួយស្បែកបងប្អូនណាប្រភេទពូកពូកស្បែកមានកៅអីចុចបងប្អូនមានកៅអីចុចទៅមុខទៅក្រោយនឹងសម្រួលចកេះបាទការពារឈឺចកេះឈឺអីអញ្ចឹងណាបងប្អូនក៏មានអាជើងអីសិត VIP អស់ហើយបាទប្រើចោះមិនទៅណាទេអឺប្រភេទកាមេរ៉ាកាមេរ៉ាក្រោយយើងអាចមើលក្រោយក៏បានអាចអាចថតសកម្មភាពបានដែរបងប្អូនណាគឺមាន option នៅក្នុងហ្នឹងហើយអីដែលពិសេសនោះគឺដបោបើកបងប្អូនព្រោះ LE អត់ដែលមានដបោបើកទេដូចខ្ញុំនិយាយពីដើមវីដេអូអញ្ចឹងយូរយូរមានដបូលបើកមួយអញ្ចឹងទេអញ្ចឹងយើងហៅ LE full បាទ LE បើកដបូលហើយ option វាសាមញ្ញប្រភេទនេះបងប្អូនបាទសាមញ្ញបាទធន់ណាស់ពុនផ្លូវមួយឆ្នាំ25ម៉ឺន60ដុល្លារបងប្អូនសាំង100គីឡូ8លីត្របាទធន់ប្រើមិនងាយទៅណាទេហើយសម្រាប់យ៉ាន់កង់វាគឺយ៉ាន់កង់រង្វង់20អ៊ីងបងប្អូនណាបាទហើយយ៉ាន់20អ៊ីងយើងប្រពាក់ជាមួយនឹង Brembo បាទមើលទៅស្អាតមែនតើអញ្ចឹងបងប្អូនដែលប្រភេទស្រឡាញ់ឡានប្រភេទតបតែងគឺពេញចិត្តដែរសម្រាប់ចង្គៀងខាងមុខគឺចង្គៀងគុជណាបងប្អូនបាទចង្គៀងគុជថ្មីបាទថ្ងៃឡើងគឺមើលទៅស្អាតសោភ័ណភាពបាទកាចយប់ឡើងអាចបើកបរមើលផ្លូវបានច្បាស់អាចគ្រប់គ្រងស្ថានភាពផ្លូវបានសម្រាប់អាគុយដេវិញបងប្អូនសុទ្ធតែប្រពាក់សុទ្ធតែ Ameron បងប្អូនបាទធំណាស់ប្រភេទ Ameron អាគុយដេនេះបាទហើយខ្ចៅខ្យងប្លុកម៉ាស៊ីននេះថ្មីបងប្អូនណាថ្មីថ្មីរើងអញ្ចឹងពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ប្រភេទ LE នេះពណ៌ទឹកប្រាក់នេះណាគិតជួយក្រោម15000ទេតំណតំណងមកបាទលេខទូរស័ព្ទនៅលើ Facebook Page នៅលើ profile TikTok នៅលើ YouTube មានបងប្អូនណាអរគុណពុកម៉ែបងប្អូនជូនពរសុខភាពល្អ